បាទអត្ថបទអសរសិល្ប៍រឿងទុំទាវបាទដែលជាស្នាព្រះហស្តរបស់ព្រះភិក្ខុសោមគឺទទួលបានភាពល្បីល្បាញនិងមានប្រជាប្រិយភាពយ៉ាងខ្លាំងក្លាជាទីបំផុតបាទនៅក្នុងស្រទាប់មហាជនបាទពលគឺមានការពេញនិយមបាទពីសំណាក់ប្រជាជនរបស់យើងគ្រប់ស្រទាប់វណ្ណៈបាទបាទហើយនេះក៏ពុំមែនជាភាពចៃដន្យនោះឡើយបាទការដែលអត្ថបទអសរសិល្ប៍រឿងទុំទាវបាទត្រូវបានបញ្ចូលទៅក្នុងកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡានោះបាទបាទនេះក៏ព្រោះតែស្នាដៃអសរសិល្ប៍មួយនេះបាទគឺបង្កប់នូវភាពល្អទាំងព្រមបាទនៃផ្នែកអត្តន័យអត្តរូបនិងអត្តរសបាទបាទហើយអ្នកអានក៏បានទាញយកនូវគោលគំនិតអប់រំល្អល្អបាទដែលបានបង្កប់នៅក្នុងអត្ថបទអសរសិល្ប៍រឿងទុំទាវនេះបាទយកមកធ្វើការកែប្រែក៏ដូចជាធ្វើការផ្លាស់ប្ដូរនៅឥរិយាបថរបស់ពួកគាត់បាទផ្នត់ចិត្តគំនិតបាទឬក៏ទស្សនវិជ្ជាជីវិតរបស់ពួកគាត់បាទដើម្បីឲ្យជីវិតរបស់ពួកគាត់បាទមានភាពល្អប្រសើរឡើងបាទវាចាក់នៅគំរូមិនល្អទាំងឡាយដែលមាននៅក្នុងរឿងទុំទាវនេះផងដែរបាទបាទបើទោះជាអត្ថបទអសរសិល្ប៍រឿងទុំទាវបាទពោពេញទៅដោយគំនិតអប់រំដ៏ច្រើនសម្បូរបែបយ៉ាងណាក៏ដោយបាទក៏យើងពិនិត្យមើលទៅឃើញថាគំនិតអប់រំដ៏ធំបំផុតនៅក្នុងរឿងទុំទាវបាទដែលព្រះភិក្ខុសោមចង់លើកយកមកបង្ហាញនោះគឺបាទអប់រំព្រះសង្ឃកុំឲ្យប្រព្រឹត្តខុសនៅក្នុងផ្លូវកាមបាទប្រឆាំងជាមួយនឹងវិន័យសង្ឃដែលជាហេតុនាំឲ្យមានគ្រោះអន្តរាយចំពោះខ្លួនបាទបាទនេះគឺជាគំនិតអប់រំដ៏ចម្បងបំផុតរបស់ព្រះភិក្ខុសោមបាទនៅក្នុងការអប់រំព្រះសង្ឃទាំងឡាយបាទកុំឲ្យយកគំរូតាមតួអង្គទុំបាទដែលជាតួអង្គបាទប្រព្រឹត្តខុសនៅក្នុងផ្លូវកាមបាទប្រឆាំងជាមួយនឹងវិន័យសង្ឃបាទបាទហើយចំណែកឯគោលគំនិតអប់រំបាទមួយចំនួនទៀតដែលបានបង្កប់នៅក្នុងអត្ថបទអសរសិល្ប៍រឿងទុំទាវនោះបាទគ្រាន់តែជាគោលគំនិតអប់រំបែបបន្ទាប់បន្សំតែប៉ុណ្ណោះបាទពុំមែនជាវត្ថុបំណងសំខាន់របស់ព្រះភិក្ខុសោមចង់បង្ហាញនោះឡើយបាទជួនកាលបាទគំនិតអប់រំផ្សេងផ្សេងទៀតបាទដែលមាននៅក្នុងរឿងទុំទាវបាទគឺកើតចេញអំពីការវិភាគផ្ទាល់របស់អ្នកអានតែប៉ុណ្ណោះបាទវាពុំមែនជាឧត្តមគតិឬក៏ជាគំនិតអប់រំដែលព្រះភិក្ខុសោមចង់រំលឹកនោះឡើយបាទមានន័យថាអ្នកអានយកអត្ថបទអសរសិល្ប៍នឹងរឿងទុំទាវយកទៅអានហើយបាទទាញយកតម្លៃអប់រំដែលកើតចេញអំពីទិដ្ឋិបាទមានន័យថាកើតចេញអំពីការយល់ឃើញរបស់អ្នកអានរៀងខ្លួនបាទប្រែប្រួលទៅតាមកម្រិតយល់ដឹងចំណេះដឹងបទពិសោធន៍ជីវិតរបស់អ្នកអានម្នាក់ម្នាក់ថែមទៀតផងបាទប្រសិនបាទអ្នកអានមានកម្រិតវប្បធម៌ខ្ពស់ការវិភាគរបស់ពួកគាត់ទៅលើបញ្ហារឿងបាទក៏មានលក្ខណៈខ្ពស់ទៅតាមនោះដែរបាទក៏ប៉ុន្តែប្រសិនបាទអ្នកអានមានកម្រិតវប្បធម៌ទាបបាទដូច្នេះការវិភាគរបស់គាត់ទៅលើបញ្ហារឿងបាទក៏មានកម្រិតទាបទៅតាមនោះផងដែរបាទបាទសូមអរគុណបាទចំពោះការតាមដានស្ដាប់នៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទ។